សួស្តីគុណសិស្សទាំងអស់គ្នានិងជំនួយភាសាអញ្ចឹងថ្ងៃនេះមេរៀនភាសាខ្មែររបស់យើងរៀនដល់មេរៀនទីប្រមាណ32បាទមេរៀនទី32តើកូននៅនៅឃើញអត់តើមេរៀនដែរមុនទី32มันគឺ31តើមេរៀនទី31និយាយអំពីអ្វីនិយាយអីកូនចាំអត់គឺបាទហេតុអីកូនហេតុនឹងផលអញ្ចឹងមេរៀនទី31យើងតែបានរៀនកន្លងទៅគឺហេតុនឹងផលហេតុគឺអីកូនហេតុគឺជាប្រតិការរឿងដែលបានកើតឡើងដល់ពេលផលគឺជាលទ្ធផលអាស្រ័យដោយហេតុហ្នឹងកូនណាអាស្រ័យដោយហេតុឧទាហរណ៍មុនឃើញមេឃភ្លៀងជាទូទៅមុនឃើញមេឃភ្លៀងកូនឃើញគេបាទឃើញពពកខ្មៅអញ្ចឹងជាធម្មតាមានពពកខ្មៅមានខ្យល់បានមេឃចាប់ដើមរកភ្លៀងកូនណោះហើយជាពិសេសពេលភ្លៀងហើយកូនមើលទៅដីវាមានសភាពអីគេមានសភាពបាទសើមជាពិសេសបែកផុកអញ្ចឹងបីដីបែកផុកដោយសារមានទឹកកូនណាមានទឹកភ្លៀងទឹកសើមវាបែកផុកអញ្ចឹងវាមានហេតុវាមានហមហេតុដែលភ្លៀងធ្វើឲ្យដីបែកផុកហេតុដែលនយភ្លៀងដោយសារមានពពកខ្មៅមកហេតុនឹងផលអញ្ចឹងបន្តបន្តគ្នាអរគុណអញ្ចឹងយើងរំលឹកមេរៀនហេតុនឹងផលបន្តិចប៉ុណ្ណឹងអញ្ចឹងណាអញ្ចឹងកូនធ្វើឲ្យអ្វីក៏ដោយកូនត្រូវមានហេតុផលកូនណាកូនត្រូវគិតពីហេតុផលឲ្យបានច្បាស់លាស់អញ្ចឹងបើកូនចង់ចេះចង់ដឹងហេតុរបស់កូនគឺដើមដោយការខិតខំប្រឹងប្រែងរៀនសូត្រជើកចិត្តទុកដាក់ព្យាយាមពេលខ្លះកូននឹកឃើញខ្លួនឯងកូនក៏ប្រឹងរៀនពេលម៉ែឪប្រាប់ពេលគ្រូព្យាយាមបញ្ជួយជួយកូនក៏ប្រឹងរៀនទើបលទ្ធផលរបស់កូនបានល្អបានជោគជ័យប៉ុណ្ណាបានចេះដឹងបានឡើងណាអបិធំទៅកូនខ្លាចទៅជាពលរដ្ឋមានចំណេះដឹងកូនអាចមានការងារបានល្អកូនអាចបង្កើតការងារបានល្អតោះអញ្ចឹងយើងចូលមេរៀនទី32តែម្ដងបាទអញ្ចឹងដូចរាល់ដងតើមេរៀនទី32និយាយអំពីអ្វីមកលោកគ្រូបង្ហាញនៅលើនឹងស្រាយហើយកូនណាអញ្ចឹងតម្រូវឲ្យកូនអានខ្លួនឯងដើម្បីកូនដឹងប្រាប់លោកគ្រូមកតើមេរៀនទី32និយាយពីអីបាទមុខអីកូនមុខរបរចិញ្ចឹមត្រីជាមុខរបរមានច្រើនអញ្ចឹងនៅក្នុងអត្ថបទនេះគឺនិយាយពីមុខរបរចិញ្ចឹមត្រីហេតុអីបានជាគេយកមុខរបរចិញ្ចឹមត្រីមកបង្ហាញយើងបាទដោយសារវាជាមុខរបរមួយទៀតអាចថាជាមុខរបរធំក៏បានអាចថាជាមុខរបរបន្ទាប់បន្សំក៏បានតាអញ្ចឹងកូនក៏លេខមកមើលរូបភាពតាកូនអាចដឹងអ្វីខ្លះបាទយល់ដឹងអ្វីខ្លះអំពីរូបភាពណាកូនណាអញ្ចឹងកូនមើលកូនឃើញអ្វីខ្លះនៅក្នុងរូបភាពហ្នឹងបាទនេះគឺជារូបភាពនៅទីជនបទណាហើយកូនឃើញរូបមនុស្សមិនអញ្ចឹងម៉ែអ្នកកូនបាទពីរនាក់គឺពូហើយនឹងមីងបាទតាមវ័យរបស់យើងយើងហៅគាត់ពូនឹងមីងអាចជាអ៊ំនឹងអ៊ំស្រីអ៊ំផុសក៏បានដែរតោះអញ្ចឹងលោកគាត់ហៅពូនឹងមីងពូនេះមើលទៅក៏កំពុងតែកាត់អីកូនបាទកាន់ចបអញ្ចឹងកាប់ដីបាទក៏កាប់ដីក៏កាប់អីកាប់ដីក៏អឺជីស្រះហ្នឹងហើយដល់ពេលមីងកំពុងតែនេះត្រីគាត់ណាចិញ្ចឹមត្រីអញ្ចឹងគាត់កំពុងតែឲ្យចំណីត្រីមានកដៀមានស្អីណាឬក៏អាចំណីឲ្យគេបុកគេអីគាត់ណាបាទអញ្ចឹងនៅក្នុងស្រះនេះគេធ្វើអីព័ទ្ធជុំវិញកូនបាទធ្វើរបងហេតុអីបានជាគេធ្វើរបងព័ទ្ធជុំវិញបាទដើម្បីការពារអីការពារដូចជានេះកូនឃើញគោក្របីក្មេងនេះណាដល់មកក្មេងក៏អាចការពារបានដែរយើងអាចសាដេញវាយើងមិនអាចឲ្យក្មេងមកលេងម្ដុំស្រះបានទេពីព្រោះក្មេងភិកច្រើនអត់ស្ូវណាយើងអត់ស្ូវចេះហែតទឹក
យើងស្គាល់ទឹកប៉ុន្តែយើងអត់ចេះហែលទឹកទោះចេះហែលទឹកក៏ដោយពេលខ្លះយើងចង់ទៅជួយអ្នកលងទឹកព្រោះយើងមិនមាំទាំទេអ្នកលងទឹកទាញយើងលងទាំងអស់គ្នាអញ្ចឹងប្រយ័ត្នមែនទែនហើយម៉ែឪក៏គួរតែណែនាំកូនហើយជាពិសេសទំនេរនាំកូនទៅរៀនហែលហែលទឹកឲ្យចេះដើម្បីការពារខ្លួនពីព្រោះមនុស្សរស់នៅក្នុងទឹកណាស់ហើយអញ្ចឹងរបងហ្នឹងការពារគោក្របីកុំឲ្យវាដើរធ្លាក់ទឹកមកអត់ព្រោះយើងចាំត្រីយើងការពារអញ្ចឹងហើយឬក៏របងដែលល្អជាងហ្នឹងការពារមាន់ផងបាទនេះការពារបានតែគោក្របីទេទៅទៅវាអត់ដាក់ចូលទេបាទមកទៅទេសភាពមនុស្សរស់ហ្នឹងណាមានដើមថ្នោតដើមដូងមានភ្នំតាអញ្ចឹងលោកគ្រូទុកឲ្យកូនអានខ្លួនឯងកូនណានេះគេតែអំណានចូលអានអត្ថបទខាងក្រោមរួចឆ្លើយនឹងសំសំនួរតាលោកគ្រូឲ្យកូនអាន2នាទីចាំមើលកូនជួបពិបាកអីខ្លះបាទជួបពិបាកខ្លះមកមានច្រើនផងបាទតាកូនចាប់ដើមអានបាទអរគុណអញ្ចឹងលោកគ្រូសូមអធិស្ឋានផងលោកគ្រូទុកពេលឲ្យដែរបន្តិចដែរគាត់អាចស្កប់ហើយមើលឡើងវិញទូទ្រោះដើម្បីទី1អានទូទ្រោះគឺរោគពាក្យ2ពិបាកណាយកខ្លឹមសារខ្លះខ្លះសិនអញ្ចឹងលោកគ្រូនាំកូនអានគាត់ណាចំពាក្យពិបាកតើណាលោកគ្រូនឹងបង្កប់ឲ្យកូនស្ដាប់ឲ្យកូនហាត់អានផងគាត់ណាឲ្យចាំមាត់តោះមកអានតាមលោកគ្រូគាត់ណាណាហ្វឺតនេះតោះអានតាមលោកគ្រូការជ្រើសរើសអាជីពមួយសម្រាប់ខ្លួនឬគ្រួសារគឺជាប្រការល្អដើម្បីអភិវឌ្ឍមកគុណតំណងជាដឹងស្គាល់ពីអភិវឌ្ឍគាត់ណាអញ្ចឹងអសរៈពីតួផើអ៊ីភីវើនឹងដើយើងធ្វើអានថាវត្តមានសអរហ្នឹងគាត់ណាវណ្ដើវត្តនេះវើវណ្ដើយើងធ្វើវត្តអញ្ចឹងណាយើងអានឡើងវិញអភិវត្តមកអភិវត្តគឺមានន័យថាធ្វើឲ្យរីកចម្រើនព្រោះណាធ្វើឲ្យរីកចំចម្រើនច្រើនសេដ្ឋកិច្ចគ្រួសារឲ្យមានជីវភាពទូទាព្រោះណាហាត់តាមហាត់អានតាមលោកគ្រូពូសុកមានយើនក្រៅពីធ្វើស្រែគាត់បានចិញ្ចឹមត្រីក្នុងស្រះមួយក្បែរភូមិដែលមានត្រីរាប់ពាន់ក្បាលច្រើនរាល់ព្រឹកនិងល្ងាចលោកគ្រូអានឡើងវិញរាល់ព្រឹកនិងល្ងាចខ្លាញ់ត្រូវដកឃ្លាពេលកូនសេះគាត់ណាបាទនេះគឺជាពាក្យប្រកាលពួកគាត់ទាំងពីរតែងតែឲ្យចំនៃត្រីព្រោះទឹកនៅវេលានេះត្រជាក់
ពូសោកបានរៀនពីរបៀបពីរបៀបផលិតចំណីត្រីហ្នឹងណាផលិតចំណីត្រីយើងដោយសារផលិតហ្នឹងមកពាក្យផលមែនទេកូនហៅយើងទៅយើងច្រើនអានតែផលកូនច្រើនអានតែផលផលិតផលិតណាបើអានតាមឈៀងគឺផផលិតបាទអត់អីកូនផលិតក៏បានផលិតក៏បានដែរប៉ុន្តែឲ្យត្រូវគឺផព្រោះយើងផអានតែផលោដោយសារផពូអពីមុខអញ្ចឹងវាអានលេខទៅលេខអន្តរលិតទៅផលិតឬក៏បើលេខអន្តរមិនលិតផលិតចំណីត្រីដោយយកស្លឹកដំឡូងជ្វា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 ចោត្រកួនបាយទាពោតសិនដែកសៀងនិងសមាសធាតសំផ្សេងទៀតណាសមាសធាតអញ្ចឹងលោកគ្រូបង្ហាញពាក្យនេះឲ្យច្បាស់អំពីការអានប្រកបសអានថាស័កមើអាម៉ាសអានថាស័កធវីធានឹងតសោធាតអញ្ចឹងអានមួយភ្លៀងមួយភ្លៀងឲ្យច្បាស់ច្បាស់សមាសធាតតាមមកកូនសមាសធាតបាទអរគុណសមាសធាតបើយើងអានលឿនសមាសធាតនៅវាចេញទៅជាប្រកបមើសចេញម៉ាស់ណាសមាសធាតបើយើងអានច្បាស់សមាសធាតប៉ុន្តែធម្មតាភាសានិយាយវាតែចូលគ្នាអញ្ចឹងណាចូលប្រកបជាមួយសសមាសធាតឬក៏សមាសធាតផ្សំផ្សេងផ្សេងទៀតតាមបន្តដូចជាកន្ទក់ចុងអង្គកាសំណល់ផ្ទះបាយម្សៅត្រីឬត្រីជីឡាក់លាយចូលគ្នាបន្ទាប់មកស្ងោរឲ្យឆ្អិនបាទបន្ទាប់មកស្ងោរឲ្យឆ្អិនទុកឲ្យត្រជាក់មុននឹងដាក់ឲ្យត្រីស៊ីបាទទុកឲ្យត្រជាក់មុននឹងដាក់ឲ្យត្រីស៊ីលើពីនេះបាទពីនេះពីនេះពីនេះពូសោកតែងកាប់ជុំរះស្មៅអូមិញនឹងវាជាកាច់ជុំស្មៅហើយលើពីនេះពូសោកតែងកាប់ជុំរះស្មៅនឹងព្រៃបាទនឹងព្រៃអីបន្តទៅក្រោមបាទនឹងព្រៃតូចតូចដើម្បីឲ្យមានខ្យល់អុកបាទអុកស៊ីសែនយើងអានតាមអក្សរអុកស៊ីសែនណាចេញតង់តង់បរាំងតង់អង់គ្លេសអុកស៊ីសែនណាអុកស៊ីសែនអុកស៊ីជិនអអង់គ្លេសអុកស៊ីជិនអង់គ្លេសបរាំងអុកស៊ីសែនតើអានតាមអក្សរខ្មែរចុះនេះកុំព្យូទ័រអញ្ចឹងដើម្បីឲ្យមានខ្យល់អុកស៊ីសែនគាត់ណាអុកស៊ីសែនអុកស៊ីសែនក៏បានដែរភាសានិយាយទៅនៅមួយពាក្យបរទេសយើងអាចថាខុសគ្នាតាមសើត្រូវគាត់ណាគ្រប់គ្រាន់ចូលក្នុងស្រះបាទគ្រប់គ្រាន់ចូលក្នុងស្រះពេលខ្លះគាត់យកលាមួកគោគាត់ណាលាមកនឹងកអាមួកមានស្រាប់មានស្រាក់កប់ទូអ៊ុគាត់ណាដូចគូនិយាយកន្លងមកបើសិនជាពូអតកតួអមកពីពូអសកតួអ៊ុអញ្ចឹងវាដូចជាអូអត់ត្រូវអានេះមែនសកតួអ៊ុផងកូនបើមុខមុខអង្គមុខលាមុខព្រោះយើងអានលាមុខលាមុខអញ្ចឹងកន្លែងនេះទៅជាអានដូចសួរវិញណាពាក្យនឹងចម្លៃឲ្យកូនកត់ចំណាំផងពាក្យនឹងអត់មានសួរទេប៉ុន្តែអានដូចមានសួរអញ្ចឹងវាស្មើបន្តក់កន្លែងនេះវាស្មើបន្តបន្តក់មើអ៊ុមួអង្គមួកឬក៏មើអង្គមើបតក់មួយមួកវាដូចជាស្មើសអួរទៅវិញដោយសារវាអានរៀងអស់
មួកវាមានអញអឺមុខគេមានអញមុខនេះហោះដងដូចជាពីអីគុនដែលអានលោកគ្រូនាំមកគ្រូភ្លេចបាត់អីអរគុណតាអញ្ចឹងអានថាលាមួកមើលនឹងក៏អានថាមួកមានសាក់កប់ទូអួមិនមែនសាក់កប់ទូអ៊ូទេគឺមើលអ៊ូមួកអង្គមួកដូចសាអ៊ូនោះទៅវិញលាមួកគោគាត់ណាលាមួកគោមួនជ្រូកដែលស្ងួតដាក់បាតស្រះដែលស្ងួតដាក់បាតស្រះរួចបញ្ចោទឹកត្រាំទុកពី3ទៅ5ថ្ងៃដើម្បីឲ្យកើតជាកើតជាអីគាត់ចំណីធម្មជាតិបាទចំណីធម្មជាតិអញ្ចឹងថោនឹងមកជាងមកអានថាធម្មធម្មណាគាត់ណាម្ដងទៀតថោនឹងមកជាងមកធម្មញាជាអន្តិជាអន្តិជានឹងតស្អីអានថាជាតិអញ្ចឹងពាក្យនឹងអានថាធម្មជាតិអ្វីអ្វីតែកាត់ឡើងឯងឯងណាគាត់ណាធម្មជាតិតាមជឿវាដោះជ្រុះគ្រាប់ទៅវាដោះឡើងខ្លួនវាហ្នឹងគេធម្មជាតិហើយសម្រាប់ឲ្យត្រីស៊ីសម្រាប់ឲ្យត្រីស៊ីនឹងឆាប់បានទទួលផលបាទកណ្ដាស៊ីទៅនឹងបើអត់វាអត់នឹងឯងវាមិនបណ្ដាលឲ្យទេតើតែងតែអញ្ចឹងជំនួយធម្មជាតិសម្រាប់ឲ្យត្រីស៊ីនឹងឆាប់បានទទួលផលនឹងមិនមែនស្អិទេវាស្អិមិនថាអ្វីមួយនឹងអ្វីមួយដល់ពេលនឹងស្អឹកគឺគេនិយាយពាក្យណាអនាគតធ្វើអ្វីមួយទៅនឹងកាត់ឡើងអ្វីនឹងកាត់ឡើងទទួលផលតោះអានតាមលោកគ្រូការទិញចំណីត្រីពីផ្សារនាំឲ្យអស់ឲ្យគុនប្រាក់ច្រើនមិនសូវចំណេញទេបាទប្រាក់ច្រើនមិនសូវចំណេញទេមុខរបរចិញ្ចឹមត្រីបានជួយដល់ជីវភាពគ្រួសារពូសុកបានធូរធារមិនបាច់ខ្ចីបុលប្រាក់បាទខ្ចីបុលប្រាក់អញ្ចឹងបុលហ្នឹងក៏ស្មើពាក្យកម្ចីដែរគាត់ណាខ្ចីបុលប្រាក់ជាប្រាក់គេដែលជាគំរូល្អអញ្ចឹងកសិករគាត់អាចមានបានអាចធូរធារដោយមិនបាច់ខ្ចីបុលគេអញ្ចឹងគាត់ហ្នឹងគឺជាគំរូល្អដល់អ្នកចិត្តខាងក្នុងភូមិដល់អ្នកចិត្តខាងក្នុងភូមិបាទអរគុណដែលគាត់បានខំហាត់អានជាមួយលោកគ្រូតោះឥឡូវយើងទៅហាត់អានឡើងវិញណាគាត់ណាលោកគ្រូមិនដឹងថាកូននៅស្ទើរប៉ុណ្ណាទេអញ្ចឹងតោះតែគាត់ហាត់ឲ្យបានច្រើនតោះអញ្ចឹងហាត់អានឡើងវិញទាំងអស់គ្នាហាត់អានជាមួយគ្នាគាត់ណាអានឲ្យលឺឲ្យច្បាស់ច្បាស់បានយើងដឹងខ្លួនឯងយើងលឺខ្លួនឯងអញ្ចឹងខ្លួនឯងឆាប់ចេះឆាប់ចាំគាត់ណាតោះអានកូនទាំងអស់គ្នាអានជាមួយលោកគ្រូលោកគ្រូព្យាយាមអានមួយមួយគាត់ណាការជ្រើសរើសអាជីពមួយសម្រាប់ខ្លួនឬគ្រួសារគឺជាប្រការល្អដើម្បីអភិវឌ្ឍសេដ្ឋកិច្ចនោះណាសេដ្ឋអូលោកគ្រូបង្កប់ពាក្យសេដ្ឋកិច្ចនៅសេនឹងដសេជិងធអានថាថាឬក៏ថាសេនឹងដជិងធសេដ្ឋសេដ្ឋាសេដ្ឋីគាត់ណាវាអត់មានសាអាសាអីមានសាអកបតួជាងសេដ្ឋនេះតាំងតិចទេសេដ្ឋកិច្ចសេដ្ឋកិច្ចគេនឹងចូលអានថាគេអញ្ចឹងពាក្យនឹងអានថាសេដ្ឋកិច្ចអមអ្នកដែលគាត់មិនបានរៀនការបកបច្បាស់លាស់គាត់ចេះនិយាយគាត់ណាគាត់ចេះនិយាយតគ្នាអញ្ចឹងគាត់ច្រើនតែថានិយាយថាសេដ្ឋកិច្ចសេដ្ឋកិច្ចអញ្ចឹងសេដ្ឋកិច្ចបើយើងច្បាស់ថាយើងអ្នករៀនយើងអានសេដ្ឋកិច្ចព្រោះយើងនឹងបកបនឹងទៅសេតាមអសរយើងអាននឹងអនិយាយគាត់ណាសេនឹងដសេជាងធអានថាថាគេនឹងចូលអានថាកិច្ចសេដ្ឋកិច្ចតាអានជាមួយលោកគ្រូតគ្រូសាឲ្យមានជីវភាពធូរធារពូសុកមានយើង
ក្រៅពីធ្វើស្រែគាត់បានចិញ្ចឹមត្រីក្នុងស្រះមួយក្បែរភូមិណែគាត់មានរបរពីរអញ្ចឹងការងារគាត់ធ្វើស្រែបន្ទាប់មកគាត់ចិញ្ចឹមត្រីជំនួសនេះអញ្ចឹងបានជីវភាពធូរធៀបបើធ្វើការតែមួយមុខដូចជាស្រែហើយអត់ធ្វើជាការដាំដុះអីទៀតអញ្ចឹងវាអីកូនវាតែងតែខ្វះខាតណាកូនណាវាអត់សូវធូរធារទេអញ្ចឹងគាត់មានរបរពីររបរបីអញ្ចឹងទៅទើបអាចចង់យើងឲ្យវារីកចម្រើនឲ្យវាធូរធារតោះអញមួយគ្រូដែលមានត្រីរាប់ពាន់ក្បាលរាល់ព្រឹកនិងល្ងាចពួកគាត់ទាំងពីរតែងតែឲ្យចំនៃត្រីព្រោះទឹកនៅវេលានេះត្រជាក់ពូសុកបានរៀនពីរបៀបផលិតចំនៃត្រីតើតារៀនគាត់ណាតើរៀនមិនចេះយើងធ្វើតាមគេក៏បានដែរប៉ុន្តែដំណំត្រូវយូរបើរៀនយើងលឿនគាត់ណាធ្វើត្រូវលឿនដោយយកស្លឹកដំឡូងជ្វាអញ្ចឹងកូនរៀនក៏ដឹងដែររៀនពីហ្នឹងដំឡូងជ្វាចកត្រកួនបាយទាពោតសន់ដែកសៀងគាត់ណានិងសមាសធាតុផ្សំផ្សេងទៀតដូចជាកន្ទក់អីចុងអង្គកាកសំណល់ផ្ទះបាយបាទម្សៅត្រីឬត្រីជីផ្លាក់លាយចូលគ្នាបន្ទាប់មកស្ងោឲ្យឆ្អិនទុកឲ្យត្រជាក់មុននឹងដាក់ឲ្យត្រីស៊ីលើសពីនេះពូសុកតែងតែកាប់ជុំរះស្មៅនិងព្រៃតូចតូចនោះណាព្រៃតូចតូចដើម្បីឲ្យមានខ្យល់អុកស៊ីសែនគ្រប់គ្រាន់ចូលក្នុងស្រះពេលខ្លះក៏យកលាមួកគោមាន់ជ្រូកដែលស្ងួតដាក់បាតស្រះរួចបញ្ចូលទឹកត្រាំទុក2-3ទៅ5ថ្ងៃណាពី3ទៅ5ថ្ងៃដើម្បីឲ្យកើតជាចំណីធម្មជាតិសម្រាប់ឲ្យត្រីស៊ីនឹងឆាប់បានទៅទួផលនឹងអាលនឹងអាលនឹងអាលឆាប់បានទៅទួផលមានន័យគូថែមឯងការទិញចំណីត្រីពីផ្សារនាំឲ្យអស់ប្រាក់ច្រើនមិនទៅចំណេញទេអញ្ចឹងកសិករដែលគាត់ដាក់គាត់ចំត្រីគឺគាត់ចំសត្វសិងគាត់ទាញផលិតចំណីត្រីខ្លួនឯងទៅវាចំចំណេញបានច្រើនជាងមុនថែមទៀតបើចាំតែទិញចំណីគេស្រាប់ស្រាប់វាស្រួលប៉ុន្តែចំណេញតិចណាកូនវោតែងប់អស់ខ្លះអីទៅមិនខាតណាកូនណាអញ្ចឹងត្រូវតែរៀនធ្វើចំណេញខ្លួនឯងខ្លះគាត់ណាខ្សែផ្សំគ្នាអញ្ចឹងវាសល់ប្រាក់អាយើងធ្វើខ្លួនឯងមិនសល់ប្រាក់អស់កម្លាំងយើងអស់ខែពលកម្មមែនប៉ុន្តែយើងចំណេញបានប្រាក់ច្រើនយូរយូរទៅកូនណាចំណេញច្រើនហើយទូធាហើយតោះបន្តទៅកូនណាមុខរបរចិញ្ចឹមត្រីបានជួយដល់ជីវភាពគ្រួសារពូសុកបានទូធាណាមិនបាច់ខ្ចីបុលប្រាក់គេដែលជាគំរូល្អដល់អ្នកចិត្តខាងក្នុងភូមិអរគុណច្រើនអញ្ចឹងក៏ភ្លេចហាត់អានមកសារពីសារទៀតគណៈកូនអានបានច្រើនដងពេលកូនឆ្លើយសំណួរកូននឹងឃើញបានលឿនគាត់ណានឹកឃើញបានលឿនហើយនិយាយមកបានល្អជាងគេបាទគុណកូនទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាឥឡូវយើងមកហាត់អានពាក្យណាគាត់ណាមកសិក្សាអំពីពាក្យនៅក្នុងមេរៀនរបស់យើងជាពិសេសគឺអានពាក្យហើយនឹងអត្ថន័យការបញ្យល់របស់ពាក្យនីមួយៗតើពាក្យដែលយើងរៀនហ្នឹងវាមានន័យយ៉ាងម៉េចខ្លះជួនកាលយើងយល់នេះយើងយល់ន័យអត់អស់ណាគាត់ណាអញ្ចឹងហាត់អានតាមលោកគ្រូគាត់ណាការរៀនពាក្យកអំណានពាក្យអភិវឌ្ឍអានថាអភិវឌ្ឍគាត់ណាអញ្ចឹងសាងយកកន្លែងហ្នឹងដូចសអអញ្ចឹងគាត់ណាយើងគូប្រាប់អញ្ចឹងមាន3មានស្មើសអៈសអៈនិងសអអញ្ច
ចឹងកន្លែងនេះ verb or were នឹងតវត្តបងប្អូនណាចឹងអភិវត្តនេះអក្សរពេញតួយើងមិនអអានថាអីទេព្រោះវាជាអក្សរពេញតួមកគ្មានស្រៈអីផ្សេងទៀតទេអឺតោះតោះមិនគាត់ណាអភិវត្តអានថាអភិវត្តសេដ្ឋកិច្ចអានថាសេដ្ឋកិច្ចណាគេអានមួយមួយគាត់ណាសេដ្ឋកិច្ចចឹងមួយច្បាស់ច្បាស់ដល់ពេលយើងអានលឿនឬក៏និយាយលឿនអាថានឹងវាតិចទេសេដ្ឋកិច្ចណាសេដ្ឋកិច្ចតោះខពុនយល់ពាក្យអាជីពនាមការប្រកបមុខរបរចិញ្ចឹមជីវិតតោះខ្ញុំអានឡើងវិញការប្រកបមុខរបរចិញ្ចឹមជីវិតអញ្ចឹងអាជីពបានន័យថាការប្រកបមុខរបរចិញ្ចឹមជីវិតដូចជាការងារដែរអញ្ចឹងគាត់ណាអភិវឌ្ឍអញ្ចឹងអភិវឌ្ឍមានន័យដល់ដល់ទៅ2ហ่ะបាទតាមពិតទៅមានន័យតែមួយឯងគាត់ន័យជាកិរិយាថ្នាក់ពាក្យថាអញ្ចឹងបើគេចង់ប្រើជានាមក្នុងភាសាខ្មែរយើងគឺគួរតែមាន ner តន្ទៈឃាតឬក៏មិនអញ្ចឹងទេក៏ដាក់ការពីមុខមកការរកការមកការអភិវឌ្ឍអញ្ចឹងក៏คล้ายទៅជានាមហើយបើយកវាមកធ្វើជានាមមកដូចជាមិនត្រូវទេគាត់ណាតោះកិរិយាចម្រើនក្រៃលែងក៏ធ្វើឲ្យចម្រើនឡើងច្រើនឡើងណាធ្វើឲ្យចម្រើនច្រើនឡើងធ្វើឲ្យចម្រើនក្រៃក្រៃលែងបើយើងចង់អភិវឌ្ឍបែរនេះធ្វើឲ្យច្រើនហើយច្រើនទៀតអញ្ចឹងណាបាទអញ្ចឹងលោកគ្រូសូមបញ្យល់បន្តសេដ្ឋកិច្ចនាមកិច្ចការប្រសើរបំផុតប្រសើរបំផុតទៅណាអានមកមុខរបរដល់ឧត្តមអុនឹងតអុតជាងនឹងថាជាងដល់តែបើទៅប្រឡៃជាងតទេប៉ុន្តែយើងអានដល់អញ្ចឹងហៅជាងដល់ទៅជាងដល់មកដល់ឬថាជាងតមកអានថាដំទៅណាជាងអានថាអុតដំបើយើងមិនសូវច្បាស់គេអានតែអ៊ុអ៊ុប៉ុន្តែឲ្យច្បាស់គឺប្រកបចូលគ្នាអ៊ុនឹងតអុតជាងតនឹងមកអានថាដំនៅពេលយើងទៅសេយើងសេជាងដល់មកទៅយើងអានថាអ៊ុតអ៊ុតដំមុខរបរដែលមានប្រយោជន៍ប្រយោជន៍ប្រយោឲ្យយ៉ាងចើយោជន៍នៅតនេះឃាតសំខាន់ក្នុងប្រទេសនីមួយនីមួយតើអានឡើងវិញគុនកិច្ចការប្រសើរបំផុតមុខរបរដល់ឧត្តមមុខរបរដែលមានប្រយោជន៍សំខាន់ក្នុងប្រទេសនីមួយនេះមួយបាទឥឡូវណាដែលកូនបានហាត់អានកូនណាហើយកូនដែលមិនហាត់អានក៏ត្រូវតែព្យាយាមកូនណាព្រោះបើកូនមិនព្យាយាមទេកូនគ្រាន់តែស្ដាប់គឺកូនមិនសូវជាច្បាស់ក្នុងការអានការបញ្ចេញសំឡេងហើយនឹងការចងចាំអានឮជួយយើងចងចាំបានល្អបន្តអានតាមលោកគ្រូថែរក្សាគេនឹងកិរិយាមើលថែទាំថែដដែលកូនណាមកមើលថែទាំអញ្ចឹងថែសាគឺដូចជាមើលថែទាំកូនណាជាងអាចបានច្រើនតិចកូនអានអញ្ចឹងអានឡើងតើយើងអានបានល្អយើងចាំបានច្រើនជាពិសេសឆ្លើយសំណួរបានតើកូនយើងចូលមកដល់កោបរិស័ព្ទកោបរិស័ព្ទបាទស្ដាប់លោកគ្រូច្បាស់ណាហើយចាំអានតាមខុសផ្ទុយនឹងត្រូវធូធាផ្ទុយនឹងខ្វះខាតបាទពីលោកគ្រូធ្លាប់បញ្យល់អញ្ចឹងផ្នែកកណ្ដាលមិនសូវជាអានរោខាងចុងលឺទេជាទូទៅជាមួយស្រៈវែងណាបើអ្នកស្រុកសរិនស្រុកខ្មែរលើកម្មជាក្រោយគេអាចអានលឺធូរធាធូរធាធូរធាតែមិនអីយើងធម្មតាយើងស្ដាប់ទៅណាធូរធាទោះយើងខ្វះខាតឬក៏ខ្វះខាតទោះនឹងធូរធ
ភាត្រូវទួយនឹងខុសបាទត្រូវបានន័យថាវាចំមែនទេណាវាចំគឺវាអត់មានអីផ្សេងកាយពីនឹងទេគឺអានឹងហើយគេថាត្រូវដល់ពេលខុសបានន័យថាវាផ្សេងអាពីអ្វីយើងគិតពីអ្វីយើងចង់បានឬក៏បទឋានមួយអញ្ចឹងវាខុសហើយបាទតាមលោកគ្រូខើវេវៈចនៈសាបនឹងពាក្យឲ្យណាឲ្យឲ្យជូនផ្ដល់ប្រគិនថ្វាយអានឡើងវិញកូនឲ្យជូនផ្ដល់ប្រគិនថ្វាយតោះថាឡើងវិញឲ្យផ្ដល់ជូនប្រគិនថ្វាយអញ្ចឹងមានន័យដូចគ្នាអាចប្រើជំនួសគ្នាបានណាកូនណាយើងអាចប្រើពាក្យបរោះក៏បានហើយយើងប្រើពាក្យដាច់ក៏បានដែរតែជាទូទៅពាក្យវាប្រើតាមពេលវេលាណាកំណត់របស់វាយើងអាចប្រើបានប៉ុន្តែវាស្ដាប់ទៅរៀងឆ្កឹងប៉ុន្តែវាមានន័យដូចគ្នាអញ្ចឹងគ្រូចង់បញ្ជាក់ថាវេវិជ្ជាស័ព្ទគឺជាស័ព្ទគឺជាពាក្យដែលមានន័យដូចគ្នាអាចជំនួសគ្នាបានណាក្នុងដែនកំណត់មួយច្បាស់លាស់ណាបងណាតាដូចឲ្យអញ្ចឹងឲ្យនេះមានន័យច្រើនណាបាទអញ្ចឹងអស់ណាកូនអូនឹងងើសតិស័ព្ទមួយទៀតតាស្ដាប់លោកគ្រូងើសតិស័ព្ទសាបនឹងពាក្យសុកសុកគុណនាមណាគុចុចមួយគុណនាមដែលសប្បាយងាយស្រណុកបាទអញ្ចឹងវាមានន័យផ្សេងមានន័យថាសប្បាយផងសុកមានថាងវាងាយវាអនវាមានសុកបាទធ្វើទៅស្រួលហើយនឹងស្រណុកសុកស្រណុកសុកបាទសុកនឹងកជាងរសុកក្រយើងអានថាសុកណាសុកនឹងកជាងរសុកថ្ងៃសុកអូនាមអ្វីគេឈ្មោះថ្ងៃទី6ថ្ងៃសុកសុកបាទមានជាងរអីទេសុកនឹងកសុកនាមស្រោមស្រោបកូនក្នុងផ្ទៃណាស្រោបកូនក្នុងផ្ទៃបាទអូនណាកូនតែបានខំហាត់អានតោះយើងទៅហាត់អានឡើងវិញជាមួយលោកគ្រូគាត់ណាមិញលោកគ្រូនាំកូនអានឲ្យអានតាមឥឡូវលោកគ្រូអានមួយៗផងហើយកូនទៅតែអានផងអានជាមួយគ្នាតើកូនចាប់ដើមអានមកកូនការរៀនពាក្យកអំណានពាក្យអភិវឌ្ឍអានថាអភិវឌ្ឍសេដ្ឋកិច្ចមួយៗគាត់ណាអានថាសេដ្ឋកិច្ចខពុនយល់ពាក្យអាជីពនាមការប្រកបមុខរបរចិញ្ចឹមជីវិតអភិវឌ្ឍកិរិយាចម្រើនក្រៃលែងមកលោកគ្រូអានតកិរិយាទេបុណ្យនៃត្រូវកិរិយាគេចង់ថែមចឹងក៏ថែមទៅតោះគាត់អាចអានគាត់អាចសរសេរបន្ថែមគាត់ណាសេដ្ឋកិច្ចនាមវាអត់ត្រូវបងបើចង់ជានាមតើថែមនៅតន្តែគិតឬក៏ថែមការពីមុខនឹងពាក្យក្នុងភាសាខ្មែរយើងតើអានគាត់អានជាមួយគ្នាសេដ្ឋកិច្ចនាមកិច្ចការប្រសើរបំផុតមុខរបរដ៏ឧត្តមមុខរបរដែលមានប្រយោជន៍សំខាន់ក្នុងប្រទេសនីមួយនេះមួយបន្តថែរក្សាកិរិយាមើលថែតំថែសាគឺមើលថែតំយកចិត្តទុកដាក់មើលគាត់ណាកើបដិស័ព្ទខុសទុយនឹងត្រូវធូធាទុយនឹងខ្វះខាតបាទឲ្យយើងយល់ឲ្យបានច្រើនតកតទៅនឹងពាក្យគេថាយើងយល់ច្រើនយើងនិយាយទៅងាយស្រួលក្នុងការសន្ទនាការនិយាយគ្នាស្ដាប់ឆាប់យល់បាទណាជួនកាលគេបើពាក្យលេបខាយអញ្ចឹងណាតោះខើវេវចនៈសាបនឹងពាក្យឲ្យ
ឲ្យជូនប្រគេឲ្យផ្ដាល់ប្រគេនថ្វាយណាបន្តមកទៀតងោសតិសាសាបនឹងពាកសោកសោកគុណនាមដែលសប្បាយងាយសរណុកយើងអានចឹងគាត់ណាសោកបាទសោកនឹងកជាងរោនាមឈ្មោះថ្ងៃទី6ថ្ងៃសោកសោកនាមស្រោមស្រោបកូនក្នុងផ្ទៃបាទអរគុណច្រើនកូនដែលបានកែខំរៀនជួយកូនជួយខ្លួនឯងបានឆាប់ចេះដោយការខំប្រឹងប្រែងខ្ទង់មេរៀននេះមួយនេះមួយក៏ដូចជាកូនជួយគ្រូដែរគាត់ណាបាទក៏ដូចជាកូនជួយគ្រូនិងជួយម៉ែម៉ែឪអញ្ចឹងការងារសំខាន់របស់កូនទី1គឺខិតខំរៀនសូមកណាងកូនខំការងាររបស់កូនគឺដូចជាកូនជួយអ្នកតីអញ្ចឹងបើកូនឆ្លាតកូនចេះដឹងអញ្ចឹងអ្នកតីគឺធូរស្រាលឪពុកម្ដាយគឺធូរចិត្តសប្បាយចិត្តគ្រូក៏ធូរចិត្តសប្បាយចិត្តរីឯប្រតិជាតិយើងក៏រីកចំរាជនីសាយើងនឹងខ្លាយទៅជាពលរដ្ឋដែលមានចំណេះដឹងណាជាពិសេសខិតឧស្សាហ៍ខិតខំប្រឹងប្រែងធ្វើការងាររបស់ខ្លួនបាទហើយនឹងចេះជួយដល់សង្គមអញ្ចឹងចាំមើលដែលយើងហាត់អានតាំងពីអំណានរហូតមកដល់ការរៀបពាក្យនោះណានឹងមកដល់សំណួរខាងក្រោមនេះអញ្ចឹងសំណួរនឹងបកស្រាយបាទនឹងមើលថាកូនយល់ហើយឆ្លើយបានប៉ុណ្ណាកាលណាកូនឆ្លើយជិះបានតែយើងតាក់គុណត្រូវត្រឡប់ទៅមើលអំណានឡើងមួយរយចម្លើយរបស់វាព្រោះយើងមិនមែនចាំទាំងអស់ទេត្រូវការរៀនម្ដងហើយម្ដងទៀតតោះអញ្ចឹងកូនអានសំណួរជាមួយលោកគ្រូគាត់ណាអានមកកូនសំណួរ1តើពូសុកមានយោមានមុខរបរជាអ្វី2តើពួកគាត់ចិញ្ចឹមត្រីនៅឯណា3ហេតុអ្វីបានជាត្រីរបស់គាត់ឆាប់បានទៅទួលផល4ហេតុអ្វីបានជាគ្រួសារពូសុកមានយោនមានជីវភាពធូរធារគាត់ដឹងអត់តោះអញ្ចឹងសាកហាត់ឆ្លើយម្ដងមួយម្ដងមួយបាទថ្ងៃណាពិបាកលោកគ្រូនឹងនាំកូនទៅមើលនៅក្នុងអត្ថបទតែម្ដងឲ្យលោកគ្រូថាមិនអស់ណាតោះអញ្ចឹងជាធម្មតាពេលកូនឆ្លើយគាត់ដាក់ចំឡើយគាត់បង់លេខ1គាត់ដាក់តើគាត់ដាក់អញ្ចឹងឲ្យពាក្យសួរតើយើងអត់ដាក់ទេអ្វីក៏មិនដាក់តែជំនួសឲ្យស្អីមកតោះសាកឆ្លើយកូនពូសុកមានយោនមានមុខរបរជាអីជាកសិករគាត់ណាគឺធ្វើអីគឺធ្វើស្រែចម្ការនិងចិញ្ចឹមត្រីបាទល្អណាស់អញ្ចឹងពូសុកមានយោមានមុខរបរជាកសិករគឺធ្វើស្រែចម្ការនិងចិញ្ចឹមត្រីតោះ2ឆ្លើយថ្មីកូនពួកគាត់ចិញ្ចឹមត្រីនៅណាកូននៅស្រះមួយក្បែរបែរភូមិអញ្ចឹងឯងកូនមើលបាទឯណានេះមែនស្រះមួយក្បែរបែរភូមិល្អណាកូនស្រះមួយក្បែរខ្ញុំតែអត់ច្បាស់យើងពិនិត្យឡើងវិញមុននឹងយើងសរសេរកូនណាសរសេរហើយក៏យើងត្រូវតែអានដើម្បីទៀងទាត់ដើម្បីពិនិត្យឡើងខាងវិញតោះទី3ហេតុអ្វីយើងឆ្លើយពីព្រោះក៏បានឆ្លើយត្រឹមបានជាក៏បានដែរបានជាត្រីរបស់គាត់ឆាប់បានទទួលផលព្រោះគាត់ចេះអីកូនចេះបាទចេះផលផលិតអីផលិតចំណីត្រីពីធម្មជាតិដោយខ្លួនឯងគាត់រៀនណាកូនណាព្រោះគាត់បានរៀនចេះធ្វើចេះផលិតចំណីត្រីពីធម្មជាតិដោយខ្លួនឯងណាអញ្ចឹងធម្មជាតិវាធ្វើឲ្យត្រីនឹងលក់បែបធម្មជាតិល្អហើយមិនផមិនប៉ះពាល់ដល់សុខភាពណាកូនណាបាទឆ្លើយចឹងមកគឺគាត់រៀនចេះធ្វើចំណីត្រីពីធម្មជាតិដោយខ្លួនខ្លួនឯងបាទទី4បានជាគ្រួសារពូសុកកូនណាបានជាគ្រួសារពូសុកសុខមិនកូនមានយោមានជីវភាពធូរធារហេតុអីកូនក្រោយមកបានជាគ្រួសារពូសុកមានយោមានជីវភាពធូរធារពីព្រោះគាត់បាទ
ពីព្រោះក្រៅពីធ្វើស្រែចម្ការគាត់ចិញ្ចឹមត្រីបាទគាត់មានមុខរបរមួយទៀតគឺចិញ្ចឹមត្រីហើយគាត់ចេះធ្វើចំណីត្រីខ្លួនឯងនាំឲ្យគាត់សល់ប្រាក់កាក់បានច្រើនណាន ំឲ្យគាត់សល់ប្រាក់កាក់បានច្រើនជាមើលតាមេរៀនយើងបកស្រាយស្ដៀងលោកគ្រូទេគាត់គុណមានគំនិតគាត់អាចថែខ្លួនឯងណាគាត់ណាបាទយើងទៅមិនឡើងវិញតើមានអីតាក់ទងនឹងទេអូនៅក្នុងនេះគេនិយាយតែមុខរបរចិញ្ចឹមត្រីធ្វើស្រែគេអត់និយាយគេបញ្ជាក់ថាមុខរបរចិញ្ចឹមត្រីបានជួយដល់ជីវភាពគ្រួសារពលស្រុកបានធូរធារឧទាហរណ៍ថាចង់និយាយថាធ្វើស្រែគឺបានហូបចុកបានមកហូបមកចុកតែបើគាត់ធ្វើការងារមួយទៀតមិនថាចិញ្ចឹមត្រីមិនថាគាត់ធ្វើជាការដាំដាំស្ពៃដាំតកូនដាំជីលក់អីណាឬក៏ចិញ្ចឹមត្រីហ្នឹងមួយមុខថែមទៀតបានធ្វើឲ្យជីវភាពគ្រួសារពលស្រុកបានធូរទីអញ្ចឹងខ្ញុំឆ្លើយតាមនោះណាមកឆ្លើយវិញឆ្ងាយគ្រូឯងគឺមុខរបរចិញ្ចឹមត្រីបាទបានជាគ្រួសារពលស្រុកមានយន់មានជីវភាពទូទាព្រោះដោយសារមុខរបរចិញ្ចឹមត្រីមួយទៀតណាកូនអរគុណអញ្ចឹងកូនដឹងហើយកូនយល់ហើយកូនហាត់ឆ្លើយជាពិសេសហាត់សសេនៅពេលដែលគ្រូដាក់គេការឲ្យកូនណាឬក៏យើងហាត់ទីខ្លួនឯងក៏បានដែរកូនបាទតោះដល់លំហាត់អញ្ចឹងលោកគ្រូអានកូនក៏អានឲ្យដឹងផងណាចាំលោកគ្រូបញ្យលមកអានជាមួយគ្នាលំហាត់មួយចូលរកបដិសាបនឹងពាក្យទុនបាទតើឧទុនៅទុនឬក៏តើនៅតំតមួយទុនវាអានប្រកបដូចគ្នាកូនណាតែអាសុនោះមានន័យផ្សេងខ្ញុំច្រឡំ2ចូលរកវេវចនៈសាបនឹងពាក្យលាមួកបាទលាមួក3ចូលរកសតិសាសានឹងពាក្យកើត4ពាក្យទាំងអស់ខាងក្រោមនេះតើពាក្យណាខ្លះជានាមចូលទាញភ្ជាប់ពីចំណុចកទៅខតាមគំរូអញ្ចឹងបើគុណចង់គូសក្នុងសភៅពុំគុណគូសខ្មៅដៃគុណណាឬក៏គុណចម្លងជួសភៅសរសេរក៏បានដែរតែឥឡូវយើងសាកគិតទាំងអស់គ្នាឆ្លើយមក1បាយសាបខ្ញុំមកក្រោមទុនទុនទុញអីគុណបាទទុនទុញនឹងរឹងបាទទុនទុញនឹងរឹងឬក៏រឹងទុញនឹងទុនតោះ2ចូលរកវេវចនៈសាបនឹងពាក្យលាមួកអញ្ចឹងវេវចនៈសាបគឺជាសាបពាក្យទាំងឡាយណាដែលមានន័យដូចគ្នាអាចជំនួសគ្នាបានក្នុងដែនកំណត់មួយច្បាស់លាស់អញ្ចឹងលាមួកអីកូនលាមួកហ្នឹងគឺអីស្អុយស្អុយយោបាទយើងជួសអូគឺបាទអាចគាត់អាចអញ្ចឹងលាមួកអាចហ្នឹងគេសេអានឹងចមើតន្តិកិតអញ្ចឹងគាត់ណាបាទអានឹងចមើតន្តិកិតអាចឬក៏ស្អីទៀតប៉ុណ្ណឹងឯងបាទតាមៀនលាមួកអាចអាប់ណងកូនខាន់មក3សាតិសាសនឹងពាក្យកើតកូនធ្លាប់លេងណាកើតកូនទៅមើលធ្វើអីតងគ្រូក៏បានដែរអញ្ចឹងកើតមានច្រើនកូនដាក់តែ3អីមកបានកូនណាព្រោះកូនចាំបានច្រើនដាក់ច្រើនមកប៉ុន្តែបើគាត់អត់ចេះចាំទេសេតែ3សិនមកកើតអីខ្លះកើតទី1កើតទី2កើតទី3កើតទី1ជានាមទឹះកូនណាទឹះខាងកើតគឺទឹះទល់មុខខាងលិចបាទអញ្ចឹងកើតគឺទឹះដែលនៅទល់មុខខាងលិចគឺទឹះអីគឺទឹះខាងកើតកើតជាកិរិយាបន័យថាធ្វើឲ្យមានកំណើតឧទាហរណ៍គោកើតកូនអញ្ចឹងណាធ្វើឲ្យមានកំកំណើតកើតទី3ស្អីគេកើតទី3កូននឹកកាន់មកបាទហ្នឹងហើយមើលណាបាទអរគុណអញ្ចឹងយើងបន្តដល់លំហាត់ទី4ពាក្យទាំងអស់ខាងក្រោមនេះតើពាក្យណាខ្លះជានាមតាកូនបាទអញ្ចឹងលោកគ្រូរំលឹកឡើងវិញតែគាត់នឹកឃើញអត់នាមពាក្យអីខ្លះជានាមពាក្យសំដែងអីពាក្យ5ពាក្យអីឈ្មោះបាទមនុស្សសត្វរុក្ខជាតិវត្ថុនិងទីកន្លែងណា
ចឹងអញ្ចឹងត្រីជាសត្វសាច់ជានាមចិញ្ចឹមបើអត់ទេអានឹងគឺជាអំពើធ្វើមួយទេកិរិយាទេស្រះទីកន្លែងអញ្ចឹងត្រែងជានាមណាកូនណាគ្រូងក់បាទចុះភូមិភូមិភូមិជាអីបាទជាទីកន្លែងណាអញ្ចឹងវាជានាមដែរល្អណាកូនចុះតូចបាទតូចអត់ទេតូចជាអីណាវាមិនមែនជានាមទេវាជាកូននាមឧទាហរណ៍ភូមិភូមិអីភូមិតូចអញ្ចឹងវាបញ្ជាក់លក្ខណៈឲ្យនាមហុំអញ្ចឹងមានតែប៉ុណ្ណឹងកូនណាបាទលំហាត់ទី5ណាកូនណាលំហាត់ទី5អឺពាក្យទាំងអស់ខាងក្រោមនេះតើពាក្យណាខ្លះជាគុណនាមអូមិញពីនាមគុណនាមណាលោកគ្រូរំលឹកតើគុណនាមដែរមិញបញ្ជាក់លក្ខណៈឲ្យនាមកូនណាអឺចូលទាញភ្ជាប់ពីចំណុចកទៅខតាមគំគំរូជាគំរូគេធ្វើឲ្យមួយណាគេអឺទាញភ្ជាប់ឲ្យមួយតោះអញ្ចឹងយើងនិយាយពីលើមកគុណអានេះជាគុណនាមកាប់កັບជាគុណនាមឬក៏លោកគ្រូឲ្យតំណែងចាឲ្យកំណត់ចាកັບជាគុណនាមឬក៏ជាកិរិយាកັບបានធ្វើអីមួយបាទអញ្ចឹងវាមិនមែនជាគុណនាមទេព្រោះពាក្យធ្វើអីមួយគេហៅកិរិយាអូចំណៃជាអីកូនរបស់មែនទេរបស់ញ៉ាំនោះជាអីបាទជានាមអញ្ចឹងមិនមែនជាគុណនាមទេចាធំធំតូចហ្នឹងតូចស្អីគេធំបាទសត្វធំឬក៏មនុស្សនោះធំឃើញអញ្ចឹងធំបញ្ជាក់ឲ្យមនុស្សជាងធំជាបាទជាគុណនាមសក៏អញ្ចឹងដែរកូនណាសគឺជាពណ៌សម្បល់ហៅគុណនាមពណ៌សម្បល់ណាបាទអញ្ចឹងសហ្នឹងក៏ជាគុណនាមដែរអរគុណអញ្ចឹងចំណាំផងគុណណានេះគុណនាមពណ៌នេះគុណនាមបញ្ជាក់ពីភាពលក្ខណៈអីចឹងទៅកូនណាបាទទី6ចូលស្រង់លបាស់ដែលបង្ហាញពីទំនាក់ទំនងរវាងហេតុនិងផលពីក្នុងអត្ថបទណាគេឲ្យយើងរើសយកពាក្យយកលបាស់ណាដែលបង្ហាញពីទំនាក់ទំនងអញ្ចឹងគាត់ទៅចាំពាក្យអាកន្លែងណាប្រាប់ពាក្យទៅមកពីនាំឲ្យដូច្នេះដូច្នោះពីព្រោះអញ្ចឹងអាពាក្យហ្នឹងគឺបង្ហាញទំនាក់ទំនងត្រង់ដំណឹងឃើញហីគាត់ណាទី7តាអត្ថបទខាងលើនិយាយពីអីមកនិយាយពីអីគាត់ការចិញ្ចឹមត្រីហ្នឹងមើលកូនណាការចិញ្ចឹមត្រីមានអីទៀតអត់អូនៅមានសំណេរគាត់ណាមកកកគុកតោះឥឡូវយើងឆ្លើយទៅមកស្រង់របស់បង្ហាញពីទំនាក់ទំនងរវាងហេតុនិងផលពីក្នុងអត្ថបទអញ្ចឹងលោកគូបង្ហាញគូកំពិតហត្ថសេគាត់តែដឹងគឺគូអាចយល់ចេះមួយកម្រិតតែកំពិតទៅសេផងតោះយើងទៅដល់អ្នកគ្នាគាត់ណាបង្ហាញហេតុនិងផលបាទកុំភ្លេចទៅពាក្យនោះគាត់ណាដូច្នេះពីព្រោះដោយសារនាំឲ្យបាទឃើញណាកូនឃើញហើយគូឃើញហើយណានេះព្រោះបាទព្រោះបង្ហាញហេតុហ្នឹងនឹងផលអញ្ចឹងមួយណាជាហេតុនេះវេលានេះត្រជាក់ដោយសារត្រជាក់ហ្នឹងហើយទើបឲ្យចំណៃត្រីអញ្ចឹងអាហ្នឹងគឺជាហេតុណាកូនណាជាហេតុតោះអីទៀតនេះនេះនេះឃើញកូនឃើញណាឃើញនៅដើម3កូនណាដើម3ឲ្យមានខ្យល់អុកស៊ីសែនហេតុអីបានចង់ឲ្យមានអុកស៊ីសែនធ្វើម៉េចគឺគាត់កាប់ជំរះស្មៅនេះជាហេតុវិញកូនណាខាងលើជាហេតុកាប់ជំរះស្មៅទើបធ្វើឲ្យមានខ្យល់អុកស៊ីសែនណាកូនណា
នេះប្រាប់ពីផលតើតែកាច់មានស្មៅទៅឲ្យវាដីវាជាខ្យល់ជួនកាលវាស្ទះវាកាញ់កាប់វាធូបណាជាខ្យល់អុកស៊ីសែនក្រន់អស់ទៅកូននេះដើម3ដែរកូនណាដើម3ដែរអញ្ចឹងត្រឹមត្រឹមហ្នឹងរហូតមកដល់ត្រឹមនេះបាទគឺវែងបាទជាលបាស់បង្ហាញពីហេតុហ្នឹងនឹងផលបាទផលគឺដើម្បីឲ្យកើតជាចំណីធំមួយជាតិនៅពេលហេតុគឺត្រូវតែយកនីមកោជ្រូកអីមន់ជ្រូកហ្នឹងដាក់បាទបាទស្រះហូចបញ្ចូលទឹកទុកប្រហែលថ្ងៃជាងមកប៉ុណ្ណាហ្នឹងគឺជាហេតុដើម្បីឲ្យបានផលវាគឺចំណីធំធម្មជាតិនេះនេះដែរកូននាំឲ្យច្រើនណាកូនបាទនាំឲ្យហ្នឹងក៏ជាលបាស់ហេតុហ្នឹងនឹងផលអញ្ចឹងទិញចំណីត្រីពីផ្សារគឺជាហេតុហើយផលរបស់វាបណ្ដាលឲ្យអីបណ្ដាលឲ្យអស់ប្រាក់ច្រើនណាអស់ប្រាក់ចាំដល់មកពីអីមកពីទិញចំណីត្រីពីផ្សារអត់ធ្វើខ្លួនឯងតោះទីគុនអស់ណាកូនទេមើលមើលអស់នៅមុខរបរចិញ្ចឹមត្រីអស់ហើយកូនណាអស់ហើយអរគុណតោះអញ្ចឹងយើងរៀនដល់សំនេរណាកូនណាបាទដូចរត់ដងអញ្ចឹងលោកគ្រូចង់នាំកូនទៅសេតាមអានណាហើយម្ដងមកឃ្លាតិចតូចគាត់ណាតែពេលវេលាមានកំណត់រយៈពេលមានកំណត់ណាគាត់ណារួមចង់ឲ្យវែងទេអញ្ចឹងគាត់អាចហាត់តាមវីដេអូរបស់ក្រសួងគាត់ហៅមួយមួយលោកគ្រូមើលនាទីសិនប្រហែលនាទីហើយតាចិត្តមកម៉ោងហើយគាត់ណាអញ្ចឹងលោកគ្រូនាំគាត់អានណាគាត់ណាតាអានជាមួយលោកគ្រូបងមកអានជាមួយលោកគ្រូសំនេកចូលសរសេរតាមអានត្រួតពិនិត្យអត្ថបទខាងក្រោមជាងកណាកូនចេះអានកូនអានបានល្អកូនប្រកបច្បាស់លាស់ជាងនៅពេលកូនសេតាមអានមែនទែនគឺកូនត្រូវបានច្រើនត្រូវភាពភាពច្រើនតាអាននោះអាជួយគ្រូមុខរបអ្នកភូមិខ្ញុំបាទរអានថារមានសាអូកបទូហ្នឹងបរបមានសាកបទូអក្នុងហ្នឹងជាងអាពាក្យហ្នឹងអត់មានស្រៈទេអត់មានស្រៈអីសៃទេប៉ុន្តែមានស្រៈខប់ទូអញ្ចឹងរអានថារបរបមុខរបរអ្នកភូមិខ្ញុំបាទមុខរបរអ្នកភូមិខ្ញុំឬក៏មុខរបរចិញ្ចឹមត្រីបាទមុខរបរចិញ្ចឹមត្រីអ្នកភូមិខ្ញុំក៏បានដែរព្រោះគេនិយាយពីចិញ្ចឹមត្រីគាត់ណាអានការជ្រើសរើសអាជីពមួយសម្រាប់ខ្លួនឬគ្រួសារជាប្រការល្អបាទអាចច្រើនគាត់ណាដើម្បីអភិវឌ្ឍស្អីគេអភិវឌ្ឍធ្វើឲ្យចម្រើនក្រៃលែងធ្វើឲ្យចម្រើនច្រើនឡើងគាត់ណាសេដ្ឋកិច្ចគ្រួសារឲ្យមានជីវភាពទូទាពូសុកក្រៅពីរបរធ្វើស្រែគាត់បានចិញ្ចឹមត្រីក្នុងស្រះមួយក្បែរភូមិបាទមុខរបរគាត់មាន2ធ្វើស្រែនិងចិញ្ចឹមត្រីក៏គាត់ចេះផលិតចំណីត្រីដោយខ្លួនឯងលើពីនេះទៀតគាត់ចេះធ្វើពីវិធីថែទាំត្រីបាទចេះផលិតចំណីត្រីឲ្យថែទាំនឹងបានវាបានផលល្អផលច្រើនគាត់ណាឲ្យបានល្អថែមទៀតផងឲ្យបានល្អថែមទៀតផងមកគុនច្រើនបាទមានអីពិបាកទេគាត់ណាបាទបើថាអានស្ទាក់ស្ទាក់អានស្ទាក់ស្ទើជួគូនអានឡើងវិញជួគូនស្ដាប់លោកគ្រូអានឡើងវិញបាទមើលម្ដងដងក៏បានគាត់ចុចស្កប់មើលម្ដងទៅដើម្បីធ្វើឲ្យកូនដឹងច្បាស់ឮច្បាស់ហើយអានទៅវាចេះច្បាស់មិនចឹងបន្តទៅទៀតគាត់ណាលោកគ្រូនាំគាត់អានប៉ុណ្ណឹង
បាទប៉ុណ្ណឹងតែគាត់អត់ចេះគាត់ធ្វើអានឡើងវិញបាទប៉ុណ្ណឹងតាគាត់សំនួរបាទសំនួរមិនជាពិបាកទេវាតាក់ទងនឹងសំនេរគាត់ណាសំនួរតាក់ទងនឹងសំសំនេរបើកណ្ណាគាត់អានសំនេរយល់ហើយអញ្ចឹងឆ្លើយក៏មិនជាពិបាកដែរតែបើរៀងភន់ភន់ផាំងផាំងគាត់មើលឡើងវិញហើយឃើញតាក់ចេះរើគាត់តាអញ្ចឹងគ្រូអានហើយណាអានជាមួយលោកគ្រូសំនេរសំនួរមួយតើការជ្រើសរើសអាជីពដល់សារៈសំខាន់ដូចម្តេច2ក្រៅពីធ្វើស្រែតើពូសុកមានរបរអ្វីបន្ថែមទៀតលោកណារបរអ្វីបន្ថែមទៀត3តើពូសុកមានចំណេះដឹងអ្វីខ្លះអំពីការចិញ្ចឹមត្រីតោះឆ្លើយគុនហើយថ្មីការជ្រើសរើសអាជីពផ្ដល់សារៈសំខាន់ណាស់ដើម្បីលើកស្ទួយជីវភាពលោកណាកាលណាយើងធ្វើអាជីពយើងត្រូវនឹងចំណង់ចំណូលចិត្តរបស់យើងតែនឹងទីតាំងរបស់យើងផងធ្វើឲ្យវាមានភាពងាយស្រួលជាពិសេសលើកកម្ពស់ជីវភាពយើងឲ្យបានល្អប្រសើរឡើងថែមទៀតនេះឆ្លើយតាមនេះក៏បានដែរណាដល់សារៈសំខាន់ណាស់ណាគឺដើម្បីអភិវឌ្ឍសេដ្ឋកិច្ចគ្រួសារឲ្យមានជីវភាពធូរធារស្តៀងទៅលោកគ្រូដែរក៏ណាតែអញ្ចឹងមកតោះហើយទី2ក្រៅពីធ្វើស្រែពូសុកមានរបរមួយបន្ថែមទៀតគឺបាទគឺចិញ្ចឹមត្រីណាចិញ្ចឹមត្រីគាត់នេះចំត្រីខ្ញុំស្រាប់មកក្បែរភូមិតាទី3ពូសុកមានចំណេះដឹងអំពីការចំត្រីហ្នឹងឯងគុនបាទក៏គាត់មានចំណេះដឹងអំពីការផលិតចំណីត្រីដោយធំជាតិផ្សំពីធំជាតិមួយជាពិសេសគាត់ចេះថែទាំវាដើម្បីឲ្យវាបានផលល្អគុនណានេះអរគុណអញ្ចឹងគុនរៀបរាប់គុនរៀនហាត់ហ្នឹងណាហាត់ទៅសេះបើគុនគាត់ដឹងនិយាយបបិបតាមលោកគ្រូឆ្លើយតាមលោកគ្រូវាគាត់ឆ្លើយល្អដូចលោកគ្រូវាល្អមួយកម្រិតតែមួយកម្រិតចុងក្រោយគឺហាត់សសេះនឹងបានយកជាការមកជាទឹកចាងជាស័ក្តិសិទ្ធិគាត់សំនេររបស់យើងតោះអញ្ចឹងចូលទៅលំហាត់បាទលំហាត់តដែរតដែរកូនតដែរតដែរហ្នឹងបានន័យថាពីសួរកូនឡើងវិញអំពីជាពិសេសពាក្យនៅក្នុងការរៀនពាក្យតកូនគ្រូមិនទាន់ជឿថាកូនចាំបានច្រើនទេកូនដឹងប៉ុន្តែពេលខ្លះថាមិនត្រូវពីព្រោះវាមិនទាន់ចាំវាមិនទាន់ចេះអញ្ចឹងបើកូនចេះហើយអូខេមកនៅចាប់ដើមបន្តទៀតតោះអានោះណាលំហាត់មួយចូលពន្យល់ពាក្យសេតកាច់អភិវឌ្ឍ2ចូលរកបដិស័ព្ទនឹងពាក្យធូធា3ចូលរកវេវចនៈស័ព្ទនឹងពាក្យឲ្យគិតខ្លួនតែដែរតែវាឆ្លាតចឹងគុនបាទ4ចូលរកសតិស័ព្ទស័ព្ទនឹងពាក្យសុកតោះគុនសាកកត់មើលស្អីគេសេដ្ឋកិច្ចបញ្យោពាក្យជានាមគាត់ណាបានន័យថាមុខរបរដល់ឧត្តមក្នុងប្រទេសមានប្រយោជន៍សំខាន់គាត់ណាមុខរបរដល់ឧត្តមដល់សំខាន់ក្នុងប្រទេសជាប្រយោជន៍សំខាន់ប៉ុណ្្នឹងក៏បានមកគុំចង់ឆ្លើយពេញគុំទៅមើលនៅក្នុងការរៀនពាក្យតោះចុះមកក្រោមអភិវឌ្ឍជាកិរិយាបានន័យថាធ្វើឲ្យចម្រើនក្រៃលែងក៏ច្រើនឡើងបដិស័ព្ទធូរធៀបពេញហើយបាទធូរធៀបទុយនឹងខ្វះខាតឬក៏ខ្វះខ្សោយក៏បានដែរគុន3ចូលរកវេវចនៈសំពីឲ្យលោកគ្រូរាប់ឲ្យហាមកូនបាទប្រគេនផ្ដល់ជូនថ្វាយបាទល្អណាស់ប្រគេនឲ្យប្រគេនផ្ដល់ជូនថ្វាយចុងក្រោយគេសុកមាន3សុកនឹងខសុកមានន័យថាសុបាយសនុកងាយគាត់ណាសុកទី2សុកនឹងក្រថ្ងៃសុកបាទថ្ងៃទី6គឺថ្ងៃសុកសុកទី3សុកនឹងកសុកជាជំនាញមានន័យថាស្រោមស្រោបកូនក្នុង
តែយើងណាអរគុណហាត់ឆ្លើយណាយកឆ្លើយតន់លោកគ្រូបើមិនចង់ចេះគ្រូទៅទៅមើលឡើងវិញហើយថាម្ដងទៀតខចូលរកពាក្យមកបំពេញលបាខាងក្រោយបានពេញនេះអ្នកគុណថាមក1ប្រជាជនភូមិខ្ញុំចុចចុចចុចចិត្តណាស់ព្រោះគាត់នោះនៅបានស្រុកប្រជាជនភូមិខ្ញុំអីគេស្អីគេចិត្តបាទសបាយសបាយចិត្តដាក់មកគាត់សັບបាយចិត្តតោះ2ណាគ្រីដឹកត្រីយកទៅនឹងឯផ្សារយកទៅលក់ឬក៏យកទៅឲ្យគេយកទៅលក់ឲ្យតើគេទិញមកគាត់ណាអញ្ចឹងបានន័យថាលក់ដដែលលក់នៅឯផ្សារ3កសិករភ្ជួរដាស់ដីនៅដើមវស្សាធម្មតាវស្សាគេប្រើពាក្យអីកូនគេប្រើពាក្យខែវស្សាឬក៏រដូវវស្សាបាទរដូវវស្សាថាខែវស្សាក៏បានដែរកូនត្រូវដូចគ្នាដើមរដូវវស្សា4បាទទី4ពូឌីឬពូជត្រីល្អល្អយកទៅធម្មតាគេឬពូជត្រីធ្វើអីគាត់និយាយពីពូជត្រីបាទនេះថាគេយកទៅចិញ្ចឹមបាទចិញ្ចឹមដើម្បីឲ្យបានដល់ផលខ្ពស់យើងមិនចេះរត្រីតូចតូចណាឬក៏ត្រាក់សើថ្លៃឯងយើងហៅពូជណាត្រីតែគេពេញនិយមហើយលក់បានតម្លៃថ្លៃនឹងហៅពូជត្រីល្អល្អបាទលំហាត់កើចូលរៀបពាក្យខាងក្រោមឲ្យទៅជារបស់ពេញលិញកុំភ្លេចកូនសញ្ញាខណ្ឌនេះពាក្យដែលមានសញ្ញាខណ្ឌគឺនៅខាងចុងគេចុះពាក្យអីខាងដើមបាទប្រធានគឺពូសក់ពូសក់យ៉ាងម៉េចខិតខំខិតខំអីពូសក់ខិតខំរាល់ថ្ងៃធ្វើការអូអានេះពេលវេលាដាក់ខាងដើមហ្នឹងណាអាចដាក់ខាងដើមបានអញ្ចឹងរាល់ថ្ងៃពូសក់ខិតខំធ្វើល្អណាស់កូនអើកូនចេះឲ្យគំនិតលោកគ្រូអូស្រែខាងចុងគេហ៎នរណាអ្នកធ្វើអីមួយនេះកសិករអ្នកធ្វើអីច្រូតបាទកសិករច្រូតត្រួយគេច្រូតស្រូវស្រែនៅក្នុងស្រែបាទអញ្ចឹងម្ដងទៀតកសិករច្រូតស្រូវនៅក្នុងស្រែតាចុងក្រោយគេរៀបលបាស់គាត់ណានេះទុកក្រោយគេហើយបើណាធ្វើអីគ្រួសារគ្រួសារពុសុកអីក៏ពុសុកគ្រួសារអេគ្រួសារពុសុកគាត់ណាគ្រួសារធ្វើអីចិញ្ចឹមត្រីក្នុងស្រះគាត់ណាអញ្ចឹងហីគ្រួសារពុសុកចិញ្ចឹមត្រីក្នុងស្រះបាទអញ្ចឹងតើកូនមើលលោកគ្រូមើលការបង្រៀនរបស់គ្រូរបស់កូនទៅកូនដឹងណាជួនកាលគាត់ទុកឲ្យកូនគិតខ្លួនឯងហើយជាពិសេសគិតជាមួយមិត្តភ័ក្រតើពីណាគិតបានត្រូវជាងហើយលឿនជាងចុងក្រោយគេកូនទីខោឲ្យកូនមានទីងើទៀតអូអាហើយទៅទីខោឯបាទចូលគូសញ្ញាព្រួយភ្ជាប់ពីររូបទៅនឹងលបាស់ខាងក្រោយបានត្រឹមទៅជាងកូនមួយរូបកូនយល់មួយជាពិសេសកូនអានលបាស់កូនអានលបាស់ទៅបើនេះថាកូនចេះអានលបាស់ហើយកូនយល់ពីរូបភាពតាអានមិនកូនមីងយ៉ោនបាទមានសើបសាក់កបតួកំពុងលក់ត្រីនៅផ្សារហ่าអានតែមួយដឹងបើលបាស់មានតែពីរគូណានេះមីងនេះមិនសាទេអញ្ចឹងប្រកាសជាគូមកខាងនេះឯងគូណាបាទអញ្ចឹងចង់ក្រោយគេអានថ្មីកូនចង់កូនចេះអានណាពូសោកកំពុងឲ្យចំណៃត្រីបាទគូមកខាងនេះចាំឯងកូនអឺចាប់មិនរៀនយ៉ាងហើយគាត់ណាបាទអរគុណច្រើនសង្ឃឹមថាគូនបានមើលណាគូនមើលគូនរៀនគូនសិក្សាបានចេះដឹងគាត់ណាជាពិសេសខំរៀនខ្លួនឯងផងអរគុណជួបគ្នានៅវីដេអូក្រោយ